best friends will never fade away through the storms and the sunny days. ជំរាបសួរក៏សួស្តីទៅកាន់អ្នកកំពុងទស្សនាទាំងអស់គ្នាជួបគ្នាសារទៅថ្មីទៀតហើយក៏វីដេអូថ្មីនិងដំណើរកំសាន្តថ្មីផងដែរហើយថ្ងៃនេះផងដែរបាននាំគ្នាទៅលេងនៅតំបន់ទឹកធ្លាក់ជ្រាវទៅលេងនៅទីនោះជាលើកទី5របស់ខ្ញុំហើយដោយសារនៅទីនោះទេសភាពស្អាតនិងស្រួលលេងទឹកផងដែរទៅលើកនេះក៏មានការចូលរួមពីបងប្អូនរបស់ខ្ញុំដែលនាំគ្នាទៅចំនួន6ម៉ូតូបងប្អូនហើយការចេញដំណើររបស់ខ្ញុំនេះប្រហែលជាម៉ោង 11:12 ហើយអញ្ចឹងហើយខ្ញុំបានចេញដំណើរក្រោយគេបងប្អូនគាត់ទៅមុនលើកនេះក៏នាំពួកគាត់ជិះផ្លូវកាត់ផ្លូវវាលស្រែផ្លូវអ្នកភូមិយរួមទៅចេញទៅលើកនេះរៀងវេទនាតិចហើយបងប្អូនដោយសារវិញផ្លូវណាមួយផ្លូវហ្នឹងក៏ផ្លូវថ្មីសម្រាប់ខ្ញុំដែរខ្ញុំមិនបានទៅផ្លូវហ្នឹងទេដោយសារមានបងគាត់ប្រាប់ថាជិះផ្លូវហ្នឹងលឿនអញ្ចឹងខ្ញុំក៏ចង់សាកឲ្យនាំពួកគាត់សាកវិញពេញភូមិពេញព្រៃបងប្អូនថ្ងៃហ្នឹងហើយនេះទស្សនភាពផ្លូវដែលនៅមុខផ្ទះខ្ញុំគេទំធ្វើឲ្យវាស្អាតមែនទែនផ្លូវហើយថ្ងៃខ្ញុំចេញដំណើរនោះបងប្អូនគាត់បានទៅលេងច្រើនមែនទែនដោយសារខ្ញុំទៅលេងភ្ជុំឲ្យមួយថ្ងៃអញ្ចឹងហើយមានបងប្អូនគាត់បានឡើងទៅលេងអ្នកផងដែរធ្វើឲ្យមានការរៀងស្ទះដែរបងប្អូននៅលើនោះធ្វើឲ្យគម្រោងការថាទៅលេងទឹកធ្លាក់ជ្រាវបានបរាជ័យអញ្ចឹងហើយក៏នាំគ្នាបកមកជប់ការក្រូចវិញដោយសារជប់ការក្រូចហើយនឹងជ្រាវវានៅចិត្តគ្នាទេអត់អីទេបងប្អូនហើយចំពោះជប់ការក្រូចក៏មនុស្សច្រើនដែរដោយសារបងប្អូនគាត់បានទៅលេងនៅជ្រាវប៉ុន្តែមនុស្សច្រើនពេកអញ្ចឹងគាត់នាំគ្នាចុះមកលេងនៅជប់ការក្រូចវិញគម្រោងផែនការទៅលេងទឹកធ្លាក់ជ្រាវក៏បរាជ័យបានត្រឹមតែទៅលេងនៅចំការក្រូចតែមិនធ្វើទេបងប្អូនមានឱកាសក្រោយទៅលេងទៀតពួកអីទឹកធ្លាក់ជ្រាវហើយនឹងផ្ទះរបស់ខ្ញុំវានៅចិត្តគ្នាដែរទេជិះប្រហែលជា2ម៉ោងឬក៏2ម៉ោងកន្លះហើយដល់ហើយឥឡូវស្គាល់ផ្លូវថ្មីទៀតជិះប្រហែលជា1ម៉ោងឬក៏1ម៉ោងកន្លះហើយដល់បងប្អូនកុំឲ្យខាតពេលវេលាយូរហើយចង់ដឹងថាការធ្វើដំណើរវាលំបាកប៉ុណ្ណាហើយនឹងសប្បាយប៉ុណ្ណាទៅទស្សនាវីដេអូទាំងអស់គ្នា
គោពឹកគោនៅកន្លែងស្រូវគោនេះហ៎lại chào ở cái khu
Đang ấy đang kia đang ấy. Mùi cần là hay nè. Chào si family hay nè.
Lisa Castano អត់លើ ยังคอยเป็นราคายังแบบยังเป็นน้อยยังมันแพงอันเดย์จะเป็นแอคต้องเป็นเพียงแอคที่เพียง អ
cá lấy cái đám cá đây này ôm tật lẹ